សូមស្វាគមន៍មកកាន់ព័ត៌មានសេដ្ឋកិច្ច Update Today បើមិនមានអ្វីប្រែប្រួលទេកម្ពុជានឹងត្រូវដកចេញពីក្រុមប្រទេសអភិវឌ្ឍន៍តិចតួចហើយធនាគារអភិវឌ្ឍន៍អាស៊ីដែលហៅកាត់ថា ADB បានបញ្ជាក់ថាបើតាមជំហររឹងមាំរបស់កម្ពុជានៅពេលបច្ចុប្បន្ននេះកម្ពុជាអាចនឹងឆ្លងផុតពីក្រុមប្រទេសអភិវឌ្ឍន៍តិចតួចដែលហៅកាត់ថា LDC នៅឆ្នាំ2027ខាងមុខនេះដោយការគ្រោងទុករបស់រាជរដ្ឋាភិបាលនេះបើតាមរបាយការណ៍របស់ ADB នៅថ្ងៃទី11ខែមេសាឆ្នាំ2024ក្នុងកម្មវិធីផ្សព្វផ្សាយជំពូកស្ដីពីកម្ពុជានៃទស្សនវិស័យអភិវឌ្ឍអាស៊ីបានសរសេរថាប្រទេសកម្ពុជាមានជំហររឹងមាំដើម្បីទទួលបានលទ្ធផលល្អពីការត្រួតពិនិត្យវិក្កយបត្រតម្លៃរយៈពេល3ឆ្នាំបន្ទាប់ពីលើកទី2នៅឆ្នាំនេះដែលអាចនឹងឆ្លងផុតពីក្រុមប្រទេស LDC នៅឆ្នាំ2027ខណៈដែលសេដ្ឋកិច្ចកម្ពុជានៅឆ្នាំ2024នេះនឹងមានកំណើន 5.8% កំណើននេះកាន់ដែលសាតការរោគចំណូលបានពីវិស័យកម្មន្តសាលកាត់ដេរសម្លៀកបំពាក់ស្បែកជើងនិងទំនិញធ្វើដំណើរនិងវិស័យទេសចរជាដើមសូមបញ្ជាក់ថាកម្ពុជាបានបំពេញរួចរាល់តាមរយៈការត្រួតពិនិត្យរយៈពេល3ឆ្នាំម្ដងរបស់អង្គការសហប្រជាជាតិរួចមកហើយដោយរងចាំតែការបន្តសំណើទៅកាន់ក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមគិច្ចអង្គការសហប្រជាជាតិដែលហៅកាត់ថា ECOSOC ប្រសិនបើជំហានចុងក្រោយនេះទទួលបានការគាំទ្រពេញលេញនោះមហាសន្និបាតអង្គការសហប្រជាជាតិនឹងប្រកាសឲ្យកម្ពុជាចាក់ចេញពីក្រុមប្រទេសអភិវឌ្ឍន៍តិចតួចជាផ្លូវការតែម្ដងដែលតាមគម្រោងនៅឆ្នាំ2027ឬយ៉ាងយូរត្រឹមឆ្នាំ2029ខេត្តតាកែវនឹងក្លាយជាខេត្តសំណាងពេលប្រែជីកហ្វូណុនដេជោចេញជារូបរាងសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាមានប្រសាសន៍ថាខេត្តតាកែវនេះពេលខាងមុខនឹងមានសក្តានុពលយ៉ាងច្រើនមិនមែនមានតែកសិកម្មនោះទេនៅពេលដែលគម្រោងប្រែជីកហ្វូណុនដេជោលេចចេញជារូបរាងនោះការលើកឡើងបែបនេះគ្រាដែលខេត្តតាកែវមានការតបជប់ហេដ្ឋារចនាសម្ព័ន្ធវិនិយោគនានាដូចជាគម្រោងប្រែជីកហ្វូណុនដេជោដែលភ្ជាប់ទៅកាន់សមុទ្រមានទីតាំងជាប់ប្រលានយន្តហោះថ្មីនិងតំបន់ឧស្សាហកម្មជាច្រើនថែមទៀតជាក់ស្ដែងរោងចក្រផលិតទឹកដោះគោដែលកំពុងតាក់ទងការវិនិយោគនិងបង្កើនការងារដល់ប្រជាពលរដ្ឋក្នុងស្រុកសំណាក់ថបដីថ្លែងថាប្រជាជនហ្វូណុនដេជោនឹងជួយសម្រួលការដឹកជញ្ជូនទំនិញនិងកាត់បន្ថយតម្លៃហើយគម្រោងនេះមិនមានផលប៉ះពាល់អ្វីនោះទេដោយមានការសិក្សាគ្រប់ភាគីពាក់ព័ន្ធរួមមានទាំងអន្តរជាតិផងដែរគម្រោងប្រជាជនហ្វូណុនដេជោគឺក្នុងគោលបំណងពង្រីកសេដ្ឋកិច្ចរបស់កម្ពុជាតែប៉ុណ្ណោះសំណាក់ថបដីបញ្ជាក់ថារាជរដ្ឋាភិបាលបន្តការជំរុញនិងគៀកកការវិនិយោគពីក្រៅប្រទេសនៅផ្នែកកសិកម្មដោយមិនគ្រាន់តែដើម្បីឈានទៅកាត់បន្ថយការនាំចូលប៉ុណ្ណោះទេប៉ុន្តែក៏ដើម្បីធានាបាននូវអាហារូបត្ថម្ភបង្កើនចំណូលការរក្សាតម្លៃនៅលើទីផ្សារនិងធានាការផ្គត់ផ្គង់ដល់អ្នកប្រើប្រាស់រាល់ការវិនិយោគត្រូវផ្សារភ្ជាប់គ្នាជាមួយការផ្ទេរជំនាញវិជ្ជាជីវៈជាពិសេសបច្ចេកវិទ្យា Digital សំណាក់ថ្នាក់ប្តីជំរុញការលើកកម្ពស់ផលិតផលក្នុងស្រុកធានាបាននូវគុណភាពល្អដែលអាចជំនួសផលិតផលដែលនាំចូលពីបរទេសយកមកកាន់កម្ពុជានោះរដ្ឋត្រៀមថវិកា100លានដុល្លារអាមេរិកសម្រាប់អន្តរាគមន៍ដល់វិស័យកសិកម្មរបស់កម្ពុជាសំណាក់ថប្តីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានមានប្រសាសន៍ថារាជរដ្ឋាភិបាលត្រៀមថវិកា100លានដុល្លារអាមេរិកសម្រាប់អន្តរាគមន៍ដល់វិស័យកសិកម្មរបស់កម្ពុជា
ក្នុងការអញ្ជើញជាអធិបតីក្នុងពិធីសម្ពោធកសិដ្ឋានចិញ្ចឹមគោយកទឹកដោះគិរីសួរនៅខេត្តតាកែវនៅព្រឹកថ្ងៃទី11ខែមេសាម្សិលមិញនេះសំណាក់អធិបតីហ៊ុនម៉ាណែតបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាកំពុងខិតខំជំរុញការអភិវឌ្ឍវិស័យកសិកម្មដើម្បីការប្រកួតប្រជែងក្នុងស្រុកនិងការនាំចេញខណៈកម្ពុជាបាននាំចូលនូវទំនិញដែលជាកសិផលពីបរទេសអស់រាប់រយលានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំសំណាក់អធិបតីបន្តថារាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងខិតខំទាក់ទាញការវិនិយោគពីក្រៅប្រទេសបន្ថែមទៀតដើម្បីបង្កើតការងារនិងជំនាញបច្ចេកទេសដល់កូនខ្មែរខណៈប្រទេសកម្ពុជាតូចនិងប្រជាពលរដ្ឋកាន់តែមានកំណើនហើយដីកសិកម្មកាន់តែរួមតូចដោយសារប្រជាពលរដ្ឋត្រូវបែងចែកទៅដល់កូនបន្តដើម្បីសង់លំនៅឋានឬយកទៅប្រើប្រាស់ក្នុងមជ្ឈបាយផ្សេងៗសំណាក់អធិបតីបញ្ជាក់ថារាជរដ្ឋាភិបាលបានបន្តការជំរុញនិងគៀកការវិនិយោគពីក្រៅប្រទេសនៅផ្នែកកសិកម្មដោយមិនគ្រាន់តែដើម្បីឈានទៅកាត់បន្ថយការនាំចូលប៉ុណ្ណោះទេប៉ុន្តែក៏ដើម្បីធានាបាននូវអាហារូបត្ថម្ភបង្កើនចំណូលរក្សាតម្លៃនៅលើទីផ្សារនិងធានាការផ្គត់ផ្គង់ដល់អ្នកប្រើប្រាស់រាល់ការវិនិយោគត្រូវផ្សារភ្ជាប់គ្នាជាមួយការផ្ទេរជំនាញវិជ្ជាជីវៈជាពិសេសបច្ចេកវិទ្យា Digital សម្រាប់ជំរុញការលើកកម្ពស់ផលិតផលក្នុងស្រុកធានាបាននូវគុណភាពល្អដែលអាចជំនួសផលិតផលដែលនាំចូលពីបរទេសសូមអរគុណចំពោះការតាមដានទស្សនាព័ត៌មានសេដ្ឋកិច្ច Update Today. We'll be right back.